បាទអរគុណបងប្អូនទាំងអស់គ្នាអរុនសួស្តីព្រឹកថ្ងៃអាទិត្យដ៏ស្រស់ត្រកាលខ្ញុំខំរត់មកថតឲ្យបងប្អូនឃើញព្រះអាទិត្យរះប៉ុន្តែមិនណាស់នោះព្រះអាទិត្យរះណោះរះរះខ្ញុំរៀបចំអត់ចង់តាន់ប៉ុន្តែអាមុននេះបន្តិចចង់ថតព្រះអាទិត្យរះថតអត់កើតដែរព្រោះកាមេរ៉ាខ្ញុំវាល្អពេកអញ្ចឹងខំសេរី ISO សេរី មកកន្លែងទីតាំងថ្មីមួយទៀតក៏ជាទីតាំងចាស់ដែរដែលខ្ញុំថតរឿងអ្នកខ្លាំងបួនទឹះរឿងខ្លីជាមួយបងប្អូនយើងនោះថតនៅទីនេះឯងហើយទីទៀតខ្ញុំនឹងតាកន្លែងដែលយើងថតសកម្មភាពប្រយុទ្ធគ្នាហ្នឹងហ្មងហើយថ្ងៃនេះគឺខ្ញុំថតតទៅណាតជាមួយគ្នានៅវីដេអូទី10គឺវីដេអូបង្ហាត់ក្បាច់គុនខ្មែរយុទ្ធគុនខមរបស់ ឆឹងតែម្ដងបាទសួស្ដីទាំងអស់គ្នាអូខេនេះជាវីដេអូទី10របស់ខ្ញុំអំពីមេរៀននៃការហាត់ក្បាច់គុនយុទ្ធគុនខមដែលជាក្បាច់គុនបុរាណរបស់ខ្មែរយើងហើយក្បាច់គុននេះវាប្រើសម្រាប់កងទ័ពប្រើសម្រាប់ធ្វើសង្គ្រាមណាដូច្នេះខ្ញុំនឹងបង្ហាត់បងប្អូនម្ដងមួយស្និតនៅក្នុងវីដេអូមួយអូខេឥឡូវយើងទៅទាំងអស់គ្នា ដែលយើងចូលទៅដល់ស្និតដៃត្រឡប់មកស្និតដៃវិញហើយស្និតដៃទី2អូខេខ្ញុំរំលឹកស្និតដៃទី1បន្តិចណាស្និតដៃទី1ឈ្មោះថាសអនិច្ចិតខ្ញុំរបៀបនេះមកអូខេយើងចាប់ដើមដំបូងចាប់ដើមដំបូងគ្រប់ណាខ្ញុំដកជើងស្អាមថយក្រោយហើយយើងវាយចេញមួយពីរមួយពីរមួយពីរវាយដើរវាយដើរវាយអូខេដើរវាយមួយពីរ មួយពីរចឹងដែរបន្តទៀតមួយពីរបីបែខ្វាច់ខ្វាច់ឃុំមួយពីរបីបែខ្វាច់ខ្វាច់ឃុំអានេះស្នេតទី1រំលឹកទេណាអូខេឥឡូវទៅស្នេតទី2ស្នេតទី2ឈ្មោះថាហនុមានច្រកពងយើងវាយរបៀបនេះហនុមានច្រកពងឃុំយ៉ាងម៉ោយើងវាយចូលវាមិនវាយចូលវាមិន ໄວ້ໂຈດຮູບນີ້ນັ້ນໃດໂດຍຂ້ອຍປ້າມຈັ່ງລະບຽບຄົມຂອງຍັງມີ3ແຕ່ຂ້ອຍຫັດມືຂ້ອຍນີ້ຕະບົງຍັງອາດຈະເລືອກປາລະບຽບຄົມນີ້ລະບຽບຄົມມີ3ລະບຽບຄົມທີ1ນະທີ2ລະບຽບຄົມທີ3ອະຍາທີ3ນະລະບຽບຄົມທີ3ໂອເຄຕ້ອງຕິດນະຈັ່ງປ້າມຕ້ອງຕິດລະບຽບຄົມທີ1ສົມໂຕລະບຽບຄົມທີ1ລະບຽບຄົມທີ2ລະບຽບຄົມທີ3ນັ້ນໃດໂດຍຊັ້ນ យើងយកលោកខ្ញុំទី3ខ្ញុំប្រើជាមួយគ្នាខ្ញុំឲ្យបងប្អូនជ្រើសរើសជាមួយខ្ញុំខ្ញុំជ្រើសយកប្រើរបៀបខ្ញុំទី3អូខេឥឡូវកុំខ្វល់នឹងរបៀបខ្ញុំទី1និងទី2ទុកម្លែកសិនបងប្អូនខ្ញុំប្រាប់ចឹងហើយបើបងប្អូនឆ្លាតបងប្អូនយកទៅហាត់ខ្លួនឯងហាត់ទាំងអស់ម្ដងធ្វើអានេះម្ដងធ្វើនោះដើម្បីឲ្យយើងស្ទាត់ទាំងអស់ចឹងគឺល្អហើយអឺឥឡូវទៅណែដៃទី2របស់យើងគឺហនុមានច្រកពងតែម្ដងខ្ញុំនឹងបង្
ដើមស្នៀតដៃទី2ហនុមានច្រកពងអូខេយើងចាប់ដើមមួយគ្នាតាគ្រប់ដែលផ្លូវដកជំហានស្ដាំហើយក្រោយមកទីបងប្អូនមើលដៃខ្ញុំច្បាស់អូខេចាប់ដើមតាមួយវៃចូលពីរវៃទៅញិចតាគៀកឡៃនេះញិចតាគៀកខ្លួននេះញិចតាគៀកយើងនេះញិចចូលនេះវៃនេះគឺដៃទី2ហនុមានច្រកពង ហនុមានច្រកពងហនុមានច្រកពងអូខេអូខេឥឡូវថ្ងៃរះច្បាស់ហើយថ្ងៃរះច្បាស់ហើយភ្លឺច្បាស់ជាងមុនណាឃើញច្បាស់ជាងមុនឯងច្បាស់ជាងមុនតិចថ្ងៃវាឡើងភ្លឺហើយ
Okay. ថ្ងៃវាឡើងពលឺស្រាប់ទឹកមានពលឺហើយអូខេអឡូឡូឡូឥឡូវនេះស្នាក់ដៃទី1អត់សំទោសស្នាក់ដៃទី2ស្នាក់ដៃទី2ហនុមានច្រកពងខ្ញុំធ្វើបង្ហាញបងប្អូនខ្ញុំដងទៀតបងប្អូនចាំវាក្នុងចិត្តតាចាប់ដើមចាមួយពីរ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 អាអូខេឥឡូវយកបាទទី មួយពីរហ្អមួយពីរអមួយពីរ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 មួ
អត់អូនអាចធ្វើដើរមួយជំហានវាយ២បានណាអាចយកពងដូចគ្នាដើរមួយជំហានវាយ២បានមិនខ្ញុំច្រឡំចូលតែមួយជំហានវាយ២ប៉ុន្តែអត់ខុសទេបញ្ហាដែរវាហាត់ស្ទាត់យូរទៅមួយជំហានវាយ២វាយ២មានន័យថាឆ្វេងស្ដាំមិនស្ដាំណាវាយស្របនិងវាយខ្វែងវាយស្របមានន័យថាដើរជើងណាវាយជើងនោះអូវាយដៃនោះសំទោសដើរជើងណាវាយដៃនោះអានោះវាយស្របដល់វាយខ្វែងដើរជើងស្ដាំវាយដៃឆ្វេងហ្នឹងខាងវាយខ្វែង โอเคบ่าวๆได้ไว้สรอบนําไว้ไฟมื้อนี้บ้านเพิ่นๆสตวดไว้สรอบธรรมดาซั่นนะโอเคบ่าวๆจุลนี่อัดประบาดเด้นะខ្ញុំមកបង្ហាញតិចៗអត់ប្របាកម៉ានេះអូខេឥឡូវទៅជាមួយខ្ញុំនៅការបង្ហាញមួយដែលយើងវាយដៃទី2ហាក់មិនច្រកពងទៅមុខទៅក្រោយវាយទៅមុខទៅក្រោយវាយទៅមុខទៅក្រោយណាហ្នឹងហើយ thôi tí muối tí bảy buồn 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 rư tạ pi pi đại tâm đó muối tí bảy buồn bam mui mui pi bay bun bam mui ok ok kun chran yol ta tik ot srul te ot pabak te ha ba san nyom thua tae vi meng kam ho ho skong tae rư ko bai ba ka na mui khok kbal ot tuan teup ngeu pi dek trang teng teng vi ot smooth lo sum aphay to aphay to khnyom phoh na chim sae ha lu kru chah chah da cheh cheh ha kon sae tveu kom pakai pakan a khom banhan khom banhat bangrien pa nang okay avai da khnyom cheh na knong musrit musrit keu khnyom dak teu 80% lang teu hai chieng lang teu hai na knong video robos khnyom na knong ka banhat bangrien robos khnyom na mien nei tha bong bong boun mien okas mo chuok khnyom thaim teu 20% tiet okay mon peing vichia thaim teu 20% tiet ល្អហ្នឹងហើយអរគុណច្រើនអូខេឥឡូវវីដេអូទី10មកដល់ទីបញ្ចប់ហើយដែលបង្ហាញអំពីស្នៀតដៃទី2ហនុមានច្រកពងតែខ្ញុំបានបង្ហាញនៅថ្ងៃនេះអញ្ចឹងអរគុណច្រើនបងប្អូនទាំងអស់គ្នានិយាយម្ដងទៀតបងប្អូនសូមចុច Subscribe Channel របស់ខ្ញុំបាទ Channel YouTube របស់ខ្ញុំណាចុច Subscribe ទៅចុច Like Comment អ្វីដែលបងប្អូនចង់ប្រាប់ខ្ញុំខមមិនចុច like ទៅបើស្រឡាញ់ពេញចិត្តហ្នឹងហើយខមមិនប្រាប់ខ្ញុំទៅអ្វីដែលបងប្អូនចង់និយាយអត់បញ្ហាទេអត់អីទេអត់បញ្ហាទេអូខេនិយាយយ៉ាងមិនក្បានដែរហើយតែស្រឡាញ់អេឥឡូវអរគុណច្រើនចប់ហើយវីដេអូទី10ណាអញ្ចឹងទាំងអស់គ្នាខ្ញុំសូមគោរពជម្រាបលាលោកអ្នកទាំងអស់គ្នាហើយជួបគ្នានៅក្នុងវីដេអូទី11តាអូខេដល់ហើយអេអ្ហ៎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 
Ah, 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 ah